បងប្អូនដែលជាប់ខ្លួនក្នុងនំមន់ក្រហមដើម្បីធ្វើចតាលិស័កគឺពិតជាជួបការលំបាកជាក់ជាមិនខានបើបងប្អូនយើងមិនបានត្រៀមស្បៀងអាហារទុកជាមុននោះដោយឃើញពីការលំបាកទាំងអស់នេះកញ្ញាមានសូរីតាបានបង្ហោះសារប្រាប់ថានៅថ្ងៃអង្គារទី18ស្អែកនេះមូលនិធិជួយគ្នាក្នុងគ្រាលំបាកនិងទៅចែកអំណោយជូនពួកគាត់នៅនំមន់ក្រហមហើយបងប្អូនទាំងអស់គ្នាអាចចូលរួមបានមិនថាតែជារបស់ទុកបានយូរដូចជាអង្ករត្រីខមីថ្នាំឬជាថវិកាក៏បានមកទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Save ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ